Cá bóng cá đó ở chả bỏ press chim chả motor battery យើងឃើញនឹងប្រើប្រាស់ម៉ូទ័រជារៀងរាល់ថ្ងៃ rotor ប្រអប់ស្រោបដែក starter ដងស្នូលបង្វិល shaft និងកង្ហា propeller ហើយវាដំណើរការស្រដៀងទៅនឹងម៉ូទ័រកាណូតអញ្ចឹងដងវិល rotor ជាផ្នែកដែលមានចលនា ប្រអប់ស្រោបដែក starter ជាផ្នែកដែលនៅជាប់ស្ងៀមមិនអាចវិលបានទេ ដងស្នូលបង្វិល shaft ជាផ្នែកដែលភ្ជាប់ម៉ូទ័រជាមួយកង្ហា កង្ហាដែលបាក់តេរីប្រើមានលក្ខណៈខុសគ្នាពីកង្ហាដែលប្រើដោយកាណូតនិងយន្តហោះកង្ហាបាក់តេរីត្រូវបានគេហៅថាកន្ទុយមេរោគបាក់តេរីកន្ទុយមេរោគបាក់តេរីរាងជាខ្សែរង្វាត់តូចឆ្មាវែងដូចជារចនាសម្ព័ន្ធមួយដែលវិលយ៉ាងរហ័សដោយម៉ូទ័របាក់តេរីម៉ូទ័រភាគច្រើនមានចលនាយ៉ាងលឿនហើយការវិលនេះត្រូវបានវាស់ជា RPMs ឬ Revolution Per Minute ឧទាហរណ៍ល្បឿនអតិបរមា RPM របស់ម៉ូទ័រ Honda Dream គឺ 7500 RPM និងល្បឿនអតិបរមា RPM របស់ ឡាន Toyota Camry គឺ 6600 RPM វាអស្ចារ្យណាស់ដែលល្បឿនអតិបរមា RPM របស់ ម៉ូទ័រ បាក់តេរី មាន ដល់ 18000 RPM នេះគឺជាល្បឿន RPM ដែលលឿនស្មើនឹងល្បឿនម៉ាស៊ីនយន្តហោះ ប្រសិនបើបាក់តេរីមានទំហំស្មើនឹងម៉ូតូមួយវាអាចធ្វើដំណើរបាន 264 គីឡូម៉ែត្រ ក្នុង 1 ម៉ោង ដោយឆ្លងកាត់សារធាតុរាវក្រាស់ នេះគឺជាល្បឿនដូចទៅនឹងគ្រាប់បែកបាញ់នាវាខ្លះក្នុងចំណោមគ្រាប់បែកបាញ់នាវាដ៏លឿនបំផុតដែលបង្កើតឡើងដោយមនុស្ស បើយោងតាមជីវវិទ្យាលោកវិទ្យាបណ្ឌិត Michael Behe ម៉ូទ័របាក់តេរីអាចបង្វិលជាមួយខ្លួនក្នុងល្បឿនអតិបរមា RPM ក្នុងមួយទិសដៅ ហើយវាអាចសម្រេចវិលក្នុងទិសដៅបញ្ច្រាស់និងទិសដៅត្រឡប់ទៅវិញបានទាំងស្រុងត្រឹមតែ 1/4 នៃល្បឿនអតិបរមា RPM ប៉ុណ្ណោះ នេះអាចធ្វើឲ្យខូចខាតឬបំផ្លាញម៉ូទ័រដែលបង្កើតដោយដៃមនុស្សបាន នៅពេលវិស្វករមនុស្សយើងព្យាយាមចម្លងតាមរបៀបបង្កើតដែលមាននៅក្នុងពិភពធម្មជាតិនេះដោយចេតនាឬអចេតនាក្តីពួកគាត់ទទួលសារភាពថារបៀប បង្កើតទាំងនោះទោះជារបៀបបង្កើតរបស់មនុស្សពីព្រោះបច្ចេកវិទ្យាធម្មជាតិបានកើតមានឡើងចាប់តាំងពីពេលដែលព្រះជាម្ចាស់បានបង្កើតវាមកម្លេះខណៈដែលបច្ចេកវិទ្យាគពូបំផុតដែលបង្កើតដោយមនុស្សមួយភាគធំបានកើតមានឡើងត្រឹមតែជិត 200 ឆ្នាំប៉ុណ្ណោះនៅពេលវិស្វករកាន់តែសិក្សាក្នុងវិស័យវិទ្យាសាស្ត្រថ្មីនេះដែលគេហៅថាជីវៈម៉ាស់ មនុស្សជាច្រើនអ្នកដែលសិក្សាពីជីវៈម៉ាស់ព្យាយាមចម្លងពីរបៀបបង្កើតដ៏អស្ចារ្យរបស់ព្រះជាម្ចាស់នៅក្នុងធម្មជាតិប៉ុន្តែនៅតែបរាជ័យមិនទទួលស្គាល់ថាព្រះជាម្ចាស់គឺជាអតិកោនិងអ្នកកាយឆ្នៃបង្កើតធំជាងគេបំផុតរងចំពោះមួយខំ20ដល់ 25 ពាក្យចែងថាលក្ខណៈដ៏ល្អប្រសើរបំផុតរបស់ព្រះអង្គដែលមនុស្សមើលពុំឃើញគឺឫទ្ធិនុភាពដែលស្ថិតស្ថេរអស់កលជានិច្ចក្តីឬឫទ្ធិនុភាពរបស់ព្រះអង្គជាព្រះជាម្ចាស់ក្តីព្រះអង្គបានសម្ដែងឲ្យគេឃើញតាំងពីកំណើតពិភពលោកមក នៅពេលណាដែលគេរិះគន់អំពីស្នាព្រះហស្តរបស់ព្រះអង្គដូច្នេះគេពុំអាចដោះសារខ្លួនបានឡើយ គឺឧទាហរណ៍ថាខ្លួនមានប្រាជ្ញាតែបែរជាលេលាទៅវិញពេលយើងសិក្សាពីរបៀបបង្កើតបច្ចេកវិទ្យាខ្ពស់មាននៅក្នុងធម្មជាតិដូចជាម៉ូទ័របាក់តេរីយើងមិនត្រូវភ្លេចពីការពិតថាគ្រប់ការបង្កើតទាំងអស់មិនបានកើតឡើងដោយចៃដន្យនោះទេព្រោះវាសុទ្ធតែត្រូវមានអ្នកបង្កើតប្រកបដោយប្រាជ្ញា វាជួយឲ្យយើងកាន់តែចេះផ្ដល់ការអរព្រគុណនិងថ្វាយបង្គំព្រះជាម្ចាស់ថែមទៀតដោយព្រោះព្រះអង្គជាអ្នកកែច្នៃបង្កើតនិងជាវិស្វករដ៏ធំអស្ចារ្យខ្លាំងជាងវិស្វករនិងអ្នកបង្កើតដែលមានប្រាជ្ញាបំផុតរបស់មនុស្សលោក។